ជំរាបសួរមិត្តភក្តិអ្នកគ្នាថ្ងៃនេះដែរបបិញមួយ channel លីហូកអេថ្ងៃនេះដែរគឺខ្ញុំនឹងមានវីដេអូថ្មីមួយទៀតដែលមកចង់ចែកម្លាយដល់អ្នកគ្នាហើយសង្ឃឹមអ្នកគ្នាពេញចិត្តនៅវីដេអូហ្នឹងក៏ពេញចិត្តជួយ like ក៏ដូចជាចុច subscribe ឲ្យខ្ញុំអ្នកមួយដល់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីទៀតហើយអ្នកគ្នាប្រហែលជាបានឃើញថ្ងៃថៃថោឬសាណែគឺខ្ញុំនឹងប្រាប់អ្នកគ្នាពីវិធីសាស្ត្រការទិញ style រួមដោយយើងប្រើតកទេអ្នកគ្នាគឺយើងប្រើតែ2000កទាំងអស់ហើយសង្ឃឹមអ្នកគ្នាពេញចិត្តនៅវីដេអូហ្នឹងចុច subscribe រួចដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំអ្នកមួយដល់មួយផងតើបងខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីៗទៀតហើយអ្នកគ្នាប្រហែលជាឆ្ងល់ចាវិធីសាស្ត្រនៃការទិញស្ដាយរួមតែប្រាតា2000កាក់ហ្នឹងគេធ្វើមិនធ្វើមិនអញ្ចឹងណាហើយឥឡូវខ្ញុំសកាចូលទៅមើលស្ដាយរួមទាំងអស់ហ្នឹងដល់អ្នកគ្នាសិនគឺស្ដាយរួមហ្នឹងគឺសិតតែស្ដាយលយៗតែម្ដងនេះអ្នកគ្នាគឺស្ដាយរួមនេះយើងជួយខ្លាចស្ដាយរួមមកហើយអ្នកគ្នាបើអ្នកគ្នាចង់បានស្ដាយមួយនេះអ្នកគ្នាត្រូវចំណាយ$5ហើយបើស្ដាយមួយនេះអ្នកគ្នាចំណាយ$5ស្ដាយនេះក៏$5ហើយស្ដាយនេះក៏$5ស្ដាយនេះក៏$5ស្ដាយនេះ$3ស្ដាយនេះ$3អញ្ចឹងស្ដាយទាំងអស់ហ្នឹងគឺវាសុទ្ធតែប្រាដែរមកអញ្ចឹងវាអត់មានប្រាកាក់ទេហើយអ្នកគ្នាប្រហែលជាចង់ដឹងតើវិធីសាស្ត្រការទិញស្ដាយរួមដល់ទាំងអស់ហ្នឹងដល់ប្រាកាក់គេធ្វើម៉េចចុចលាចុច subscribe ទៅអ្នកគ្នានឹងដឹងហើយជាមុនដំបូងអ្នកគ្នាគ្រាន់តែចេញមកក្រៅមកពេលអ្នកគេចេញមកក្រៅរួចហើយអ្នកគ្នាគ្រាន់តែចូល setting អ្នកគ្នាអ្នកគ្នាចូល setting មកពេលអ្នកគ្នាចូល setting អ្នកគ្នាសូមជ្រើសរើសយកខាងនេះfree lucky royale មួយហើយ diamond នេះអ្នកគ្នាដាក់ diamond នៅខាងលើនេះមួយទៀតមកហើយអ្នកគ្នាសូមនេះស្រែកដាក់ graphic ទី2អ្នកគ្នាពេលអ្នកគ្នាធ្វើអញ្ចឹងហើយអ្នកគ្នាចូល line ហ្នឹងវិញទៅដែរមកហើយ video ហ្នឹងទៀបទៀនអ្នកគ្នាមើលដល់ចប់ពេលអ្នកគ្នាធ្វើអញ្ចឹងហើយអ្នកគ្នាគ្រាន់តែលុបអាវចេញពីក្នុង game Free Fire ទៅគឺបានបាត់ហើយអញ្ចឹងដើម្បីឲ្យវាដំណើរការអញ្ចឹងចាំយើងចូលទៅវិញទៅគឺវានឹងធ្វើការទីផ្សាយរួមដែលប្រតិ2000កាក់ទាំងអស់ហើយហើយឥឡូវអ្នកគ្នារងចាំវាបន្តិចសិនទៅហើយធានាជួយអ្នកគ្នាគឺបាន 100% តែម្ដងហើយអ្នកគ្នាមើលវីដេអូនឹងដល់ចប់ទៅអ្នកគ្នានឹងដឹងពីវិធីសាស្ត្រការទិញស្ដាយរួមហ្នឹងហើយហើយឥឡូវយើងទៅការចូលទៅក្នុងដែរ Free Fire ទាំងអស់គ្នាអ្នកគ្នាចូលទៅអ្នកគ្នាអូហូអ្នកគ្នាឥឡូវយើងកំពុងបានដើររៀងលឿនតិចឯអ្នកគ្នាគឺថ្ងៃហ្នឹងគឺខ្ញុំខត់ព្រឹកចឹងវារៀងដើរលឿនតិចឯអ្នកគ្នាហើយឥឡូវខ្ញុំធ្វើការសុំទៅមើលស្ទាយរួមនឹងទាំងអស់គ្នាតែម្ដងទៅហើយធានាជូនអ្នកគ្នាគឺប្រើតាកាក់2000កាក់ទាំងអស់អ្នកគ្នាហើយបើអ្នកគ្នាចង់ឲ្យខ្ញុំធ្វើវីដេអូថ្មីៗទៀតអាចជួយជា comment នៅខាងក្រោមអ្នកមួយណាមួយផងឥឡូវខ្ញុំធ្វើការសុំទៅបើករមមួយមួយដើម្បីបង្ហាញជាមួយនឹងស្ទាយរួមនឹងទាំងអស់គ្នានេះអ្នកគ្រូចហើយអ្នកគ្នាចុចអាក្លែងក្រោមគេនេះវាបានថាថាអាក្លែងនេះគឺស្ទាយរួមអញ្ចឹងហើយអ្នកគ្នាចុចលើស្ទាយរួមនឹងទៅគឺស្ទាយរួមទាំងអស់ហ្នឹងគឺទិញតែប្រាក់តែ2000កាក់ទេហើយអ្នកគ្នាប្រហែលជាបានឃើញហើយអញ្ចឹងបើខ្ញុំមានកាក់ច្រើនគឺខ្ញុំធ្វើការទិញហើយអ្នកគ្នាពោតតែអែមតែអ្នកគ្នាពីវិធីសាស្ត្រមួយហ្នឹងគឺខប់សេរីមែនតើអញ្ចឹងអ្នកដែលគាត់ធ្វើអត់បានគាត់ខ្ញុំអត់ដឹងដែរព្រោះតាអ្នកគ្នាមើលវីដេអូខ្ញុំហើយគឺគាត់មើលកាត់អញ្ចឹងគាត់ប្រមាថធ្វើអញ្ចឹងវីដេអូរបស់ខ្ញុំក៏អត់មានន័យច្រើនទេអ្នកគ្នាអាចធ្វើបានអ្នកគ្នាមើលទៅអ្នកស្ទាយទាំងអស់ហ្នឹងគឺយើងទិញតែប្រាក់តែ2000កាក់ទេគឺ very nice មែនតើនេះគឺវាលយត្រង់ហ្នឹងណាអ្នកគ្នាអញ្ចឹងវិធីសាស្ត្រមួយហ្នឹងក៏អត់មានន័យច្រើនដែរមានតែប៉ុណ្ណឹងសង្ឃឹមថា Operand OC នឹងពេញចិត្តជួយចុច like ចុច subscribe ទៅដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើជាមួយនឹងវីដេអូថ្មីៗទៀតនឹងចែកលែកដល់អ្នកគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងដែរជម្រាបលាជួបគ្នានៅវីដេអូក្រោយសូមអរគុណ